មើលកូនថាយើងមិនសែលពេលវាអូនទីស្ទីលសប្បាយក្រមហ្មងទេមិនបាទទេមើលហើយយកមានស្បាយកាប់លុយអឺឡាយដថតអឺមកសែលឲ្យទីឡាយដថតនេះកំាប់ស៊ីអត់បាទនេះស៊ីមកភ្លើងអត់ឆួយឆួយហ្មងស្ដាច់ស៊ីនេះកំាប់អូទៅទៀតហើយនេះមានមីសាក់ប៉ាវហើយនេះមានកាហាវហើយនេះមានកំងកតងអីអានេះមានប្រអញ្ញាច្បាស់ស្អីស្ពេញទី10000បងប្អូនអញយកនេះសេះហើយលះអស់លេងមកកាប់ស្រីមកមើលហើយមានកប៉ោមានកប៉ោមានកប៉ោកំាប់អញមានមានកប៉ោមានកប៉ោថមទីលះអស់លេងមកបងប្អូនចូលទៅមើលកូននៅបងចាំខ្ញុំឡើងចូលមកវិញ4បងអូខេ 2N លើកែតបទី11ដល់14ទីតែតែអត់មានទេខ្មាច់នឹងយល់សាបតែI'm going to go back to the hospital.